ចាសួស្តីបងប្អូនអរគ្នាខ្ញុំមកបង្ហាញពីរបៀបធ្វើការប្រភេទក្រដាសពណ៌ពណ៌យើងនេះម្ដងវាងាយស្រួលជាងប្រភេទពណ៌មាសពណ៌ប្រាក់នេះទេអញ្ចឹងនេះធ្វើការស្នាមដុំក្រដាសនេះ4ក្រដាសពិសេសយើងពណ៌ក្រូចហ្នឹងចាបងស្រ័យពណ៌បងធ្វើប៉ុណ្ណឹងទៅនេះខ្ញុំបង្ហាញពីស្លឹកខ្ញុំបង្ហាញពីផ្កាផ្កាស្លឹកស្រួយបងបងបាទថែម3ស្លឹក3ស្លឹកអានេះ3សង់ទីម៉ែត្រ3 cm ហើយនេះ12 cm ចាខ្ញុំធ្វើទំហំមិនតូចទេសម្រាប់នេះគឺយើងអាចបាត់ស្មាបានណាយើងអាចបាត់ស្មាបានដោយសារតែយើងចាប់ជ្រួញពេលដែលបងប្អូនចាប់ជ្រួញអញ្ចឹងយើងមូលតែពាក់កណ្ដាលយើងមូលដល់ជុំឡើងនេះទេយើងក៏មូលពាក់កណ្ដាលអញ្ចឹងគឺយើងអាចទលាបានហើយបងបងអានេះខ្ញុំប្រាប់ពីវិធីធ្វើស្នូតោបហ្នឹងស្នោចាបើយើងកាច់ពីតង់ប្រភេទពណ៌មាសពណ៌ប្រាក់ហ្នឹងមិនយើងត្រូវការកេងប្រឡោះវាអញ្ចឹងណាបងបងចាដើម្បីវាឃើញជើងទៅស្មាស្អាតនេះសម្រាប់បងបងក៏មានបទពិសោធន៍ធ្វើរបៀបបាត់ណាក៏បានដែរខ្ញុំឃើញគាត់ដាក់ត្រូវធ្វើជាក្រាហ្វិកមាត់ឬអីផ្សេងផ្សេងអញ្ចឹងដែលអាចដាក់ទុកធ្វើជាបរោបានក៏ល្អដែរតាមតែចំណងចំណូលចិត្តបងបងនេះចាអានេះខ្ញុំដាក់ស្នាទៅវាស្រួលព្រោះខ្ញុំមានស្នាចាខ្ញុំកាត់ដាក់ទៅចាអញ្ចឹងនេះយើងបានជាក្របខាងក្នុងហ្នឹងណាខ្ញុំប្រើប្រភេទលួសចូលจะប្រើលួសចេះចាយើងណែនហាក់ជាងអញ្ចឹងចាអញ្ចឹងបន្ទាប់មកយើងបានជាក្របផ្លាត់ហ្នឹងហើយយើងធ្វើជាបន្ទាប់ចាបន្ទាប់ហ្នឹងជុំជុំខ្ញុំដាក់ចំពាក់កណ្ដាលតែម្ដងដោយសារយើងប្រើតមកមកមកតង់យើងមូលតែមកតង់វាដល់វិលជុំឯងចាអញ្ចឹងយើងដាក់ទៅខ្លាចបែបនេះនេះបងបងសាច់ខ្លាចអញ្ចឹងវាអត់សូវយើងកប៉ោងកម្រាំងខ្លាំងដូចប្រភេទពួកពណ៌មាសពណ៌ប្រាក់នេះដែលយើងត្រូវមូលពីពីជុំដើម្បីកុំឲ្យឃើញស្លឹកពណ៌សជាងក្រៅអានេះពណ៌សពណ៌សម្រាប់ពណ៌ពណ៌គឺពណ៌ធម្មជាតិទាំងសងខាងអត់អីទេចាហើយខ្ញុំនៅតែដដែលគឺបាត់ហើយខ្ញុំច្រើនកាច់ជើងបន្តិចដើម្បីងាយស្រួលនៅក្នុងការហែកហើយទីពីរគឺយើងអាចពេលយើងកាច់អីហើយយើងដឹងថាស្លឹកហ្នឹងវាប៉ោងដែរអត់ចឹងវាឃើញអត់ស្អាតចានេះខ្ញុំដាក់មកគឺវាគិពូពូចឹងបងបងយើងមិនចេះកាច់កាច់ទៅអត់ឲ្យវាឃើញជើងនឹងអត់ទៅលើកាយលើកាយចាហើយខ្ញុំបញ្ជាក់ប្រភេទពណ៌វាមានពណ៌ទាំងសងខាងវាមានមកជាងសមកជាងពណ៌ហើយចឹងអានេះខ្ញុំកាច់វាគឺដៃស្មើគ្នាចឹងហ្មងបងធ្វើពណ៌អីផ្សេងៗទៀតក៏បានបងគឺរបៀបចឹងដូចគ្នាបងគាត់ថាការមូមូទៅពាក់កណ្ដាលពេលដែលយើងមូបាត់ចូលចឹងយើងមូពាក់កណ្ដាលគឺឃើញស្មើជើងហើយពេលដែលយើងកាច់ឲ្យវាអត់ពីជើងហ្នឹងនេះកាច់មែនប៉ុន្តែយើងត្រូវមើលតតាអាហ្នឹងស្អាតទៅវាចិត្តគ្នាដែរអត់ចឹងអត់ឃើញស្អាតចឹងក៏បងក៏អត់ស្រឡាញ់ចិត្តខ្លាំងត្រូវទៅតាមចំណងចំណូលចិត្តចឹងណាបងចាឥឡូវយើងមកពីតបហើយនេះស្ទាប់ទី3ព្រោះនេះខ្ញុំដាក់ស្លឹកទេដោយសារតែភ្ញៀវគាត់កំងគាត់ដាក់មូដាក់ស្លឹកចឹងជ្រាបពេលហ្នឹងធ្វើវីដេអូជូនតែម្ដងនេះបងអាហ្នឹងគឺយើងមូទៅពាក់កណ្ដាលចឹងឯងបងណាកាច់មកចឹងអញ្ចឹងគឺឃើញជើងវាស្មើគ្នាយើងមិនលួចទេចានេះហើយពេលដាក់ដូចខ្ញុំអត់ស្រួលខ្ញុំច្រើនដាក់វាកំពុងមកអញ្ចឹងទៅមើលទៅវាចំពាក់កណ្ដាលនៅឬអៀងឬអីយើងសេរីស្រង់ទៅតាមហ្នឹងអញ្ចឹងនេះបងបងខ្ញុំដាក់គឺវាឃើញចំប្រសពកន្លែងកណ្ដាលហ្នឹងអញ្ចឹងអញ្ចឹងទៅពេលយើងញែកមកឃើញស្អាតចាហើយបងបងចង់ដាក់ស្លឹកបងបងដាក់តាមចន្លោះស្លឹកហ្នឹងទៀតអញ្ចឹងណាចាចាំខ្ញុំចេញវីដេអូក៏ទៀតធ្វើដាក់ស្លឹកជូនអញ្ចឹងណាសារនេះយើងបង្ហាញតោះថតស្លឹកសិនចេញជាផ្កាអញ្ចឹងណាតែបងបងខាច់ចោះចោះមកបងបងហាច់ខ្លាចចាស្រឡាញ់មូឬចង់ទៅវិញនេះមិញក៏បានស្រាប់តាមចំណងចំណុចចិត្តបងស្រឡាញ់ចាខ្លាចយ៉ាងហ្នឹងឃើញមូចេះតែកប៉ោងពេកអីពេកចាអញ្ចឹងសេរីទៅតាមចំណងចំណុចចិត្តណានេះការរំលោភរបស់យើងហើយបងចាអញ្ចឹងពណ៌អញ្ចឹងក៏មានទទួលកំងពណ៌មាសក៏មានទទួលកំងពណ៌ប្រាក់មានទទួលកំងប្រភេទកាកឡាទៀតក៏មានកាកឡាពណ៌ពណ៌អញ្ចឹងក៏មានដែរចាអញ្ចឹងបងបងទៅការកំងឆាត់ទៅ Telegram សម្រាប់1 2 3 3ដើមសម្រាប់បងបងទៅការចំនួនតិចច្រើនដែរខាងបងឆាត់ទៅគ្រប់ខេត្តក្រុងហ្មងហើយសម្រាប់បងបងជួយមើលវីដេអូក្នុងការរៀននេះជួយចុច like និង share ខាងបងផងចាសូមអរគុណ។